ខ្ញុំមានរឿងមួយគឺកម្លាំងមហាព្រហ្មនឹងធម្មបាលគឺជារឿងមួយដែលជាប់ទាក់ទងទៅនឹងមុនចូលឆ្នាំពេញនេះខ្មែរយើងហើយខ្ញុំពុទ្ធបរិស័ទខ្លះក៏ធ្លាប់បានស្ដាប់ធ្លាប់បានអានមកខ្លះហើយពីរឿងនេះនោះហើយអ្នកថ្មអត់លើក ไอ้เวรឆ្ងាយទេគាត់តែលើករឿងចំណុចខ្លះខ្លះដែលសំខាន់សំខាន់យកមកដែរប្រាប់ចែកលើដល់កណ្ដាលនិងពុទ្ធបរិស័ទរបស់គ្នាបានដឹងរឿងនេះគឺធម្មបាលគឺជាមនុស្សមួយដែលមានបញ្ញាឆ្លាតវៃកម្លាំងមហាព្រហ្មឬ ចឹងក៏មកចង់ភ្នាល់សាកល្បងបញ្ញាជាមួយនឹងធម្មបាលដោយភ្នាល់កាត់ក្បាលអ្នកណាចាញ់គឺត្រូវកាត់ក្បាលអ្នកនោះបានផលកបលមហាព្រហ្មក៏ភ្នាល់ឲ្យធម្មបាលបុរសហ្នឹងរកចម្លើយសួរ សួរពីសិរីបីប្រការធម្មកបលមហាព្រហ្មនឹងសួរធម្មបាលអំពីសិរីបីប្រការសិរីពេលព្រឹកកើតមាននៅត្រង់ណាសិរីពេលថ្ងៃកើតមាននៅត្រង់ណាហើយសិរីពេលយប់នឹងកើតមាននៅត្រង់ណាសួរដល់ធម្មបាលបើថាធម្មបាលហ្នឹងក៏គាត់អត់ដឹងទេគាត់អត់ដឹង ដល់ដឹងចម្លើយក៏ភ័យខ្លួនទុកពេលឲ្យមកទឹកបានរត់ឃើញខ្លាចធម្មកបលមហាព្រហ្មនោះកាត់ក្បាលវិញវិញរត់ទៅខ្ញុំបានរត់ទៅហត់ក៏កណ្ដៅសម្រាកនៅក្រោមដើមឈើដើមចែកបាត់មានបាក់សៃនៅលើហ្នឹងក៏បានជជែកគ្នាអំពី រឿងសំណួររបស់កបិលមហាព្រហ្មនឹងសួរដល់ធម្មបាលថាថ្ងៃស្អែកហ្នឹងគឺយើងបានស៊ីសាច់របស់ធម្មបាលហើយព្រោះអីធម្មបាលឆ្លើយសំណួរទៅនឹងកបិលមហាព្រហ្មអត់កើតក៏និយាយគ្នាបាក់សៃនឹងនិយាយគ្នាអំពីសិរីបីប្រការហ្នឹងស្រី តាស្រីបីប្រការនឹងស្រីនៅពេលព្រឹកនឹងស្រីនៅត្រង់ណាពេលថ្ងៃនឹងស្រីនៅត្រង់ណាហើយនឹងពេលយប់ស្រីនៅត្រង់ណាបានបាក់សៃឆ្លើយតបគ្នាស្រីពេលព្រឹកនឹងគឺកើតមាននៅនឹងមុខហើយនៅមុខស្រីទី2កើតមាននៅដើមទ្រូងគឺនៅ នៅដើមទ្រូងពេលថ្ងៃស្រីពេលយប់នឹងគឺកើតមាននៅជើងក៏ធម្មបាលស្ដាប់ឮត្រឡប់ទៅវិញឆ្លើយនឹងសំណួររបស់ព្រះអង្គព្រះអង្គចាញ់ក៏កាត់ប្រកេះកាត់ក្បាលទៅឲ្យបុត្រីទាំង 7 អង្គថែរក្សាដាក់វេនគ្នាឲ្យក៏ផ្ដាំថាបើសិនជាបៃតាកាត់ក្បាលហើយ ចូលបត្រីដល់ប៉ុនគូរសាឲ្យដិតដល់កុំយកទៅចោលនៅលើអាកាសគេថាចោលនៅអាកាសវាធ្វើឲ្យវាគ្រោះរាំងស្ងួតដល់ប្រជានរាស្ត្រប្រជាជនហ្នឹងអត់មានភ្លៀងទេបើចោលនៅដីធ្វើឲ្យដីនឹងឆេះប្រជាជនប្រជានរាស្ត្រនៅនគរនៅក្នុងស្រុកក្នុងភូមិក្នុងប្រទេសហ្នឹងគឺធ្វើឲ្យអាចកើតទេហើយដល់ បើចោលក្នុងទន្លេគឺទឹកទន្លេទឹកកំពាំងទឹកសមុទ្រគឺរីងអស់តែម្ដងអញ្ចឹងគោដាក់វេនគ្នាថែរក្សាការតំពត់ទៅរឿងកបលមហាព្រហ្មបានកាត់ក្បាលហ្នឹងអត់មានបានមិនសល់ក្បាលអីទេស្រាប់ទៅហើយគឺតែថាអត់មានបានមិនសល់អីទេប៉ុន្តែទៅជាទំនៀមរបស់ ប្រជាជនខ្មែរយើងតែងតែជំនឿបត្រីទាំង 7 មកថែរក្សានៅក្បាលរបស់កបិលមហាព្រហ្មដាក់វេនគ្នាដូចញាតិញោមពុទ្ធបរិស័ទបានដឹងហើយកន្លងមក
នឹងបើនិយាយទៅតាមគតិអប់រំមួយល្អនៅក្នុងរឿងហ្នឹងបើសិនជាយកក្បាលក្បលមហាព្រំយកទៅលើផែនដីគឺឲ្យកណ្ដៅស្ពួតហែងអត់មានភ្លៀងយកទៅចោលនៅសម្បត្តិធ្វើឲ្យរីងទឹកអស់ចោលនៅដីឆេះដីសជាកសិករធ្វើថាបានបើយើងនិយាយពីក្បលមហាព្រំគឺមុខ4មុខ4ហ្នឹងគឺសំដៅទៅលើព្រំវិហារធរទាំង4ក៏សំដៅទៅលើព្រំវិហារធរទាំង4មានមេត្តាការស្រឡាញ់រាប់អានករណាអនត្តសោមុទិតាមិនមានចិត្តជំនិះអ្នកដទៃអីហើយបេខាតាំងចិត្តដល់ស្រឡាញ់គ្នាស្មើគ្នាចឹងអញ្ចឹងវាកតែអប់រំមួយគឺចង់ឲ្យយើងទាំងអស់គ្នាហ្នឹងត្រូវមានព្រមវិហារធម៌ទាំង4ចំពោះគ្នានឹងគ្នាទៅវិញទៅមកបើមិនជាយើងបោះចោលនៅព្រមវិហារធម៌ទាំង4មានមេត្តាករណាមុទិតាបេខាទាំង4នេះចោលធ្វើឲ្យយើងនៅជាមួយគ្នានឹងអត់បានសោះគេតែងទៅជួបពីក្តៅសាហាវឈ្មោះតោះតែងគ្នាចាំជួបតោះតែងគ្នានៅក្នុងរង្វង់គ្រួសារឬក៏នៅជាមួយគ្នាអត់បានសោះបែកបាក់គ្នាជួបតែរឿងក្តៅសាហាវគុណឈ្មោះមួយដៃព្រៃឈ្មោះមួយមួយប្រពន្ធកូនចៅឈ្មោះជេតោះតែងឪពុកម្តាយហ្នឹងចឹងរស់នៅជាមួយគ្នាកាលណាអត់មាននៅពុំវាសរបស់ខ្លួនហ្នឹងគឺរស់នៅជាមួយគ្នាអត់បានអត់បានសុខទេចឹងនឹងត្រូវថែរក្សានៅព្រមវាធរទាំង4ហ្នឹងទើបរស់នៅជាមួយគ្នាបានសុខមិនថានៅក្នុងក្រុមវងព្រោះសារនៅក្នុងប្រទេសជាតិពុញឬក៏នៅក្នុងសហគឺក្នុងក្រុមហ៊ុនមួយទៀតក៏ដោយគេថាបើយើងចោលនៅព្រមវាសរទាំង4ហ្នឹងក្រុមហ៊ុនហ្នឹងគឺអត់កាក់កបចម្រើនបានទេមានចិត្តឆ្លៀននេះមានកំណុំខំគួនពួកគ្នាទៅវិញទៅមកការប្រកបកិច្ចការរស់នេះហ្នឹងក៏អត់បានផលដែរក៏អត់រីកចម្រើនឲ្យដោយសារអីដោយសារបោះចោលនៅព្រំវិហារធម៌ទាំងឡាយ4នៅក្នុងប្រទេសជាតិយើងទាំងមូលក៏ដោយប្រទេសណាក៏ដោយបើសិនជាអត់មានព្រំវិហារធម៌ទាំង4នេះគឺប្រទេសនោះគឺអត់មាននៅសន្តិសុខក៏គ្មាននៅសរៃភាពវេឆ្លោះទៅនោះឆ្លោះគ្នាទៅណែបកែបកាន់ឈ្នាននេះនេះចង់ក្នុងគុំគុំគ្នាអញ្ចឹងគឺចឹងហើយបានជាក្បាលមហាព្រំហ្នឹងគេមានដាក់សំប្រាសាទនៅលើភ្នំកេដាស់កេដាស់ដើម្បីថែរក្សាហ្នឹងគេឲ្យយកបោះចោលទៅតាមតែហ្នឹងនៃមួយក្នុងតែព្រំមួយក្នុងនេះមួយទៀតគឺដើម្បីឲ្យកូននោះដឹងគុណឪពុកម្ដាយការឪពុកម្ដាយស្លាប់ក៏ដោយក៏យើងត្រូវទៅថែរក្សាទៅតាមទៅមើលធ្វើបន់ប្រទឹកកសោនឹងជួនឲ្យឪពុកម្ដាយដែរគាត់ស្លាប់ទៅហើយតែគាត់នៅរស់យើងត្រូវថែរក្សាគាត់ជួនបាយទឹកនំចំណីត្រីគាត់គាត់នៅរស់សឹងស្លាប់យើងធ្វើបន់ជួនគាត់ទៅកសោនឹងជួនគាត់អញ្ចឹងជាការរលឹកមកឃើញឧបការៈគុណដល់របស់មាតាបិតាដែលខំចំថែរក្សាមិនបាច់ពីយើងអញ្ចឹងស្របនេះវិញគឺរឿងក្នុងរឿងកបលមហាព្រហ្មនឹងធម្មបាហ្នឹងគឺនៃអាត្មាហ្នឹងចង់សង្កត់នៃរឿងកបាលរបស់កបលមហាព្រហ្មគឺសំដៅទៅលើព្រហ្មវិធធម៌ហ្នឹងឲ្យយើងប្រកាន់ភ្ជាប់នៅមេត្តាករណមុទិតាឧបេក្ខាចំពោះគ្នាចំពោះប្អូនចំពោះកូនចំពោះបងពួកប្អូនប្អូនម្ដាយហ្នឹងក៏ត្រូវមាននៅក្នុងវិធធរបុណ្យហ្នឹងដែរទើបរស់នៅជាមួយគ្នាបានសុខបានស្នើរកស៊ីចេះទៅមានបានចឹងដែរអនុមោទនា